តឥឡូវនេះសូមជួបជាមួយខ្ញុំនឹងតាមដានយើងរៀនទាំងអស់គ្នាណាស្ដីអំពីអក្សរធម៌យើងនៅតែរក្សាអំពីគំនូសចំណុចណាគំនូសឬក៏ចំណុចអូខេនេះលើកនេះយើងត្រូវការតែ3ទេសម្រាប់អក្សរទាំងនេះគឺយើងត្រូវការតែ3នេះ3ណា1 2 3 1 2 3គឺ3បាទឥឡូវយើងទៅទាំងអស់គ្នានេះយើងយកកុំឲ្យដល់ចំណុចនេះពេកចាប់ពីនេះមកអូខេហើយនេះយើងយកធម្មតានេះឬយើងយកពាក់កណ្ដាលណាពាក់កណ្ដាលរឿងចំណុចហ្នឹងមកបាទគឺវាយើងមកចំណុចហ្នឹងហើយតើតើការគួចដូចគ្នាកុំឲ្យលើកពីនេះឆ្ងាយពេកណាបាទនេះអាចតិចនេះមកណាបាទនេះគឺសម្រាប់អក្សរធម៌ហើយខ្ញុំនឹងគូមួយទៀតអក្សរធម៌ដដែលនេះគឺអក្សរធម៌បាទទៅពេលអក្សរធម៌នេះយើងយកតែមួយទេមានន័យថាយើងយកតែចំណុចមួយទេមកយកដល់ច្រើនណារវាងបន្ទាត់ខាងលើនេះកុំឲ្យខុសគ្នាឆ្ងាយពេកគឺប្រហាក់ប្រហែលគ្នាបានហើយណាហើយយើងទាញនេះគឺទាញកោងមកណានេះតូចណាតូចនេះនិយាយទៅគឺតូចសក់បន្តិចណាសក់វាតូចបន្តិចណាឥឡូវខ្ញុំសាកមួយទៀតណាកុំឲ្យថៃបើទៅឆ្កួរបន្តិចនេះទៅតែថអក្សរថនេះហើយដល់យើងជើងនឹងយើងអាចប្រើជើងប៉ុណ្ណឹងមកឬនៅក្នុងហ្នឹងនេះជើងថឥឡូវនៅក្នុងនេះគឺតើតថជ្រុងបាទអក្សរថជ្រុងណាសាវិមានសក់យកប៉ុណ្ណឹងមកអូខេធំមួយដែរតែជ្រុងបន្តិចគឺយើងរក្សានេះខុសគ្នាសំទោសនេះចឹងគឺនៅតែយកទៅដែរចឹងគឺមកទីនេះណាដល់ទីយើងទាំងអស់សិនមកបានណានេះទីយើងនេះ
cái thò này ô xong rồi mình giờ một tịch tốt thì tốt thì đấy xong ra thò này